អរុណសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកជួបយាយយើងនៅព្រឹកនេះដែរយាយយើងមានតម្រុយថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនានិងមើលកំសាន្តលេងសម្រាប់ថ្ងៃទី20ខែ5 2026តម្រុយរបស់យាយគឺមានប៉ុណ្ណឹងហើយយាយក៏មានសុបិននិយាយជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តដូចគ្នាតែមុននឹងនិយាយសុបិនយាយក៏សូមពឹងពុកម៉ែបងប្អូនដែលចូលរួមទស្សនាទាំងអស់គ្នានេះកុំភ្លេចជួយចុចពាក្យ like ជា Subscribe ឬក៏នឹងឲ្យ Channel ថ្មីយាយម្នាក់មួយផងមុនណាដើម្បីទទួលបានវីដេអូក្រោយៗតែចឹងពុកម៉ែបងប្អូនចូលមកស្ដាប់សបិនយាយមុននេះយាយសបិនឃើញថាយាយនឹងអោបកូនក្មេងម្នាក់រត់អត់ដឹងរត់ទៅណាទេហើយរបៀបដូចថាភ័យភ័យខ្លាចនរណាម្នាក់ចឹងណាឃើញអោបហើយក្មេងហ្នឹងតំកើតឃើញអោបហើយអឺរបៀបដូចក្នុងរឿងចឹងបងអូនឃើញស្ពាយមានកសែងស្ពាយកូនក្មេងនឹងពីមុខអោបផង3ផងរត់មិនដឹងរត់ទៅណាទេហ្នឹងហើយឃើញរត់ម្នាក់ឯងដឹងថាជារត់ទៅណា3កូនក្មេងតំកើតមួយហ្នឹងហើយចឹងយាយក៏កាត់យក13 18 61 68 6គុត8 13 6 18 3 16អូ10និងអូ6ចឹងពុកម៉ែបងប្អូនចេះកាត់លេខអីក៏យកតាមហ្នឹងទៅណាចាហើយក៏ជូនពរហេងហេងសំណាងល្អដល់គ្នាចឹងវីដេអូយាយក៏មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយបាយបាយ។